អូនចង់ធ្វើឲ្យម៉ាក់មើលអូនចង់ធ្វើឲ្យម៉ាក់មើល វាធ្វើឲ្យគេគ្រប់គ្នាខ្លាចរអាប់ អើហើយចាំមើលវាតទៅមុខទៀតវាយ៉ាងម៉េច នេះជាសកម្មភាពមុនពេលស្រវឹងឧបត្ថម្ភផ្កាប់មុខដោយ ស្រាបៀរ ABC យូរយូរម្ដងយ៉ងយ៉ងមកឌូបានអ្នកកូរ៉េមកលេងដល់ទៅ2អ្នកបងប្អូនហើយមានណាគាត់រៀបចំកម្មវិធីឡើងធំបាទមានធុងបាសផងមានស្អីណានៃកកូក្តីមានកុំព្យូទ័រមាន mixer សេរីផងអីណានៃកកូក្តីហើយមិនត្រឹមតែប៉ុណ្្នឹងទេសិតតែតោខ្មៅហាមាត់បងប្អូនហើយមានណាខ្ញុំមកពីធ្វើការរៀងអស់កន្លាមផងដាក់អស់តែមកកំប៉ុងបងប្អូនចង់ផ្ងាបារេប៉ុន្តែមិនអីទេណាកម្មវិធីយូរយូរម្ដងយ៉ងយ៉ងមកឌូតែអញ្ចឹងទេមានតែបាទស៊ូទ្រាំទៅព្រោះមិនងាយបានផឹកទេបងប្អូន ហ្នឹងហើយបងប្អូនមើលតែវីដេអូនេះទៅដឹងហើយបាទអ៊ំរបស់ខ្ញុំបាទអ៊ំខាងសាច់ថ្លៃបងប្អូនបាទចាប់ផ្ដើមសប្បាយហើយចាប់ផ្ដើមស្រវឹងតិចតិចហើយខ្ញុំក្មេងបើតែទៅមិនរួចមួយគាត់ទេបងប្អូនមានណាលេងដាក់តោខ្មៅហាមាត់បងប្អូនដាក់តោខ្មៅហាមាត់មកកំប៉ុងដាច់មកកំប៉ុងដាច់បងប្អូនមើលទៅដូចគាត់ដូចលើកទឹកក្រូចឯងបងប្អូនដាក់ដាច់ដាក់ដាច់កលៀសទៅភ្នែកលេងងាកមើលលេងកំប៉ុងបោះទៅដីបាត់បងប្អូនហើយតែចង់បញ្ជាក់ថាបងប្អូនមានបានឃើញក្បាលវីដេអូបន្តិចហ្នឹងឯងបងប្អូនដែលដួលត្រឡប់ត្រលិននឹងមានណាទេគឺអ៊ំរបស់ខ្ញុំដែលកំពុងតែរាំនឹងឯងបងប្អូនហើយនេះគឺជាអ្នកមកពីកូរ៉េបងប្អូននេះអាវខ្មៅនេះមួយហើយនឹងបងប្រុសរៀងបាំងទេនោះឈុតកីឡានោះបងប្អូនបាទពងរាំនេះបាទគាត់មកលេងបាទមកលេងហើយបងប្រុសដែលកំពុងតែរាំនេះគឺគាត់ទៅកូរ៉េរៀងយូរដែរហើយបងប្អូនបាទដូចជាតមួយអាណត្តិទៀតហើយហើយបងមួយទៀតដែលឈរបាំងទូរស័ព្ទមិញហ្នឹងបាទបាំងកាមេរ៉ាមិញហ្នឹងគឺគាត់ទៅទៅមួយរយៈមុននេះដែរទេបងប្អូន អើហើយចាំមើលវាតទៅមុខទៀតវាយ៉ាង រកឃើញខ្លួនឯងតិចតិចឯងមនុស្សយើងសំខាន់រកឃើញខ្លួនឯងឯងចូលចូលដល់ណាដូចបងទីខេអញ្ចឹងក៏រកឃើញខ្លួនឯងចូលចិត្តជិះម៉ូតូអញ្ចឹងណាដល់ពេលគេរកឃើញខ្លួនឯងដែរអញ្ចឹងមនុស្សយើងសំខាន់រកឃើញខ្លួនឯងឯងកង បាទក្នុងនាមខ្ញុំជាប្អូនថ្លៃខ្ញុំក៏សប្បាយចិត្តដែរបងប្អូនដែលឃើញបងថ្លៃរបស់ខ្លួនឯងហ្នឹងបាទចាប់ផ្ដើមរកឃើញខ្លួនឯងតិចតិចបងប្អូនដូចបងប្អូនឃើញក្នុងវីដេអូហ្នឹងអញ្ចឹងនិយាយពីថាម្នាក់ម្នាក់ហ្នឹងចាប់ផ្ដើមរកឃើញខ្លួនឯងតិចតិចហើយបងប្អូនហើយអូច្រឡំមាត់បងប្អូនហើយមានម៉ែក្មេងក្នុងហ្នឹងដែរបងប្អូន គេសួរថាពេលដែលស្វាងទីថាដឹងអីអត់ដឹងអីបងប្អូនដោយសារអីបាទដោយសារតែនងស្រាអ្នករាំឯងបងប្អូនតែបើខ្ញុំនេះគឺអត់តន់ស្វឹងគឺរាំអត់ចេញបងប្អូនហើយបាទបងថ្លៃឯគៀងចូលរាំនឹងរាំបានបាទគាត់តែរត់រត់បន្លំបន្លំគៀងឯងបងប្អូនបាទប៉ុន្តែរាំអត់ចេញទេតន់តែស្វឹងខ្លាំងមែនតើបងប្អូនបាទរៀងបាត់បង់ស្មារតីរៀងគួសមអីហ្នឹងមិនអាចរាំចេញបងប្អូនបងប្អូនឃើញខ្ញុំនៅកដាលវងហ្នឹងបងប្អូនឈរហូបនេះហូបនោះហ្នឹងគឺខ្ញុំហើយតែអត់បានចូលរាំគេទេបងប្អូនដោយសាររាំវាអត់ចេញទេណាបងប្អូនតន់តែស្វឹងជោគជាំបានរាំចេញនិយាយពីថាបងថ្លៃរបស់ខ្ញុំតែប្រមាណហ្នឹងបងប្អូនហើយគួបផ្សំទាំងពូរបស់ខ្ញុំហើយម៉ែក្មេកខ្ញុំហ្នឹងគឺបាទម៉ែក្មេកខ្ញុំតាមពិតទៅគាត់ថាគាត់រាំហាត់ប្រាហ្នឹងបងប្អូនតែខ្ញុំមើលយូរយូរទៅដូចមិនមែនហាត់ប្រាហ្នឹងបងប្អូនដូចបន្លំរាំមែនតែនហ្មង បាទក្នុងវីដេអូនេះរៀងបាញ់បន្តិចបងប្អូនមិនត្រឹមតែបាញ់បងថ្លៃបាញ់ទាំងម៉ែក្មេកខ្លួនឯងទៀតបាទបាទដូចខ្ញុំនិយាយពីខាងដើមក្បាលវីដេអូបងប្អូនបាទយូរយូរម្ដងយ៉ងយ៉ងមកឌូបាទជួបជុំបងប្អូនបាទសប្បាយលេងបន្តិចបន្តួចទៅបាទហើយគាត់ហ្នឹងក៏សប្បាយនៅតែនេះទេបងប្អូនតែតិចទៀតគាត់ទៅដល់កូរ៉េទៅក៏អត់ល្ងុយអត់អីបាទធ្វើការថែមម៉ោងនេះអាចដូចតែយើងនៅខ្មែរដែរណាបងប្អូនមិនស្រួលទេតែគ្រាន់ថាប្រាក់ចំណូលនៅឯប្រទេសគេនោះរៀងបាទបានច្រើនគួរសមជាងនៅស្រុកខ្មែរដែលអញ្ចឹងអាចផ្លាស់ប្ដូរជីវភាពបានគួរសមដែរហើយអញ្ចឹងគាត់មកនេះក៏មកលេងបាទមកលេងផងហើយក៏គួបផ្សំនឹងមានការតអាណាត់តអីចឹងណាបងប្អូនបាទក៏មកលេងទៅហើយនេះគាត់រៀបចំទៅវិញបាទគាត់រៀបចំទៅវិញបាទដូចជាកម្មវិធីនេះហើយដូចជាតែមួយថ្ងៃពីរថ្ងៃហ្នឹងគាត់ត្រូវត្រឡប់ទៅកូរ៉េវិញអញ្ចឹងបងប្អូនខ្ញុំ អាចទទួលបានអារម្មណ៍បើទោះបីជាខ្ញុំមិនធ្លាប់ទៅប្រទេសកូរ៉េដូចពួកគាត់ពិតមែនប៉ុន្តែខ្ញុំអាចយល់អារម្មណ៍បានថាវាពិតជាមានអារម្មណ៍នឹករលឹកដល់ស្រុកអីចឹងណាបងប្អូន សុំទោសដល់អ៊ំផងបាទភាសាក្មួយទ្រាំអត់សោយអត់បានទេអ៊ំអើយនេះហើយអតិពលតោខ្មៅហាមាត់ណាអ៊ំអ៊ំដាក់ដាច់ដាក់ដាច់ក្មួយសុំចាញ់ហើយឥឡូវនេះមានណាអ៊ំនឹងដួលតងាប់តងល់ក្មួយនៅភ័យចង់លុះព្រលឹងបងប្អូនណាបើគាត់ដួលតងាប់តងល់ទៅបេះបុកអង្ក្រែទៅបងប្អូនចេះដួលទៅលមៀលចូលក្រោមក្រែបងប្អូនហ្នឹងហើយស្លេះពីអ៊ំបន្តិចឥឡូវមកចូលដល់កម្មវិធីរបស់យើងបន្តទៀតនេះបានបងប្អូនដែលគាត់មកញ៉ាំអីបាទនៅកន្លែងអ៊ំគាត់លក់ណាបងប្អូនហើយក៏គាត់បាទសុំចូលរួមមួយបទពីរបទចឹងណាបងប្អូន បាទឲ្យបងប្អូនស្ដាប់បាទវីដេអូស៊ីនប៉ុណ្ណឹងចោះបាទកុំឲ្យជាប់ copyright បងប្អូនព្រោះបတ်លើតបានហើយបងប្អូនសិតតែជាប់ copyright អញ្ចឹងបတ်នេះយើងថតទៅវាអាចនឹងជាប់ copyright អញ្ចឹងក៏អត់ហ៊ានដាក់សលេងស៊ីនទេបងប្អូនបាទឥឡូវនេះមើលអ៊ំបាទបន្ទាប់ពីដួលតងាប់តងល់អស់កម្លាំងឥឡូវបាទលែងរំហើយបងប្អូនចាប់ដើមអង្គុយបាទលើកែណារំអីរំទៅលែងខ្វល់ដាក់តាពីយកតាពីយកលែងខ្វល់បងប្អូនមើលមើលក្មួយក្មួយរំម្ដងអញ្ចឹងបងប្អូនហើយនេះកម្មវិធីយើងចេះតែបន្តទៀតបងប្អូនបងប្អូនវីដេអូនេះរៀងវែងតិចបងប្អូនដោយសារតែយើងចង់ទុកជាអនុស្សាវរីយ៍បាទអាចថាមួយឆ្នាំយើងមើលម្ដងមួយឆ្នាំយើងមើលម្ដងខ្លួនឯងអញ្ចឹងណាបងប្អូននេះគឺជាសកម្មភាពបាទពេលខ្លះអាចថាយើងមិនសូវមានណាបងប្អូនបាទជួបជុំឥឡូវនេះរៀងហិតតែខ្សត់ទេបងប្អូនដោយសារគាត់ទៅកូរ៉េទៅអីអស់ទៅ បាទហើយនេះណាបាទនេះប្រុសស្អាតប្រចាំភូមិនេះបាទរំនេះតិចទៀតនោះក៏ចិត្តទៅកូរ៉េដែរបងប្អូនបាទរិទ្ធប្រុសរិទ្ធហ្នឹងបាទតិចទៀតហ្នឹងទៅកូរ៉េហើយក៏លេងបានជួបជុំទៀតបងប្អូនឥឡូវនេះអឺកម្មវិធីចិត្តបន្តបន្តបងប្អូនចេះថៃអីជួបភ្លើងអីគោឆ្វេងឆ្វាយល្អណាស់បងប្អូនដោយសារតែបងថ្លៃរបស់ខ្ញុំហ្នឹងកាលពីមុនបាទគាត់បាទហៅថាមានធុងបាសសម្រាប់ជួលដាក់តាមកម្មវិធីអញ្ចឹងណាបងប្អូនហើយក៏គាត់សេះសល់អាទាំងអស់ហ្នឹងគាត់ទុកនឹងឃ្លាំងបាសអីហ្នឹងក៏បោះខ្លួនឯងណាបងប្អូន បាទអញ្ចឹងគាត់មានគោយន្តសម្រាប់បាទដឹកបាសនឹងដើរចាក់តាមកម្មវិធីអញ្ចឹងទៅកាលពីគាត់មិនតាន់ទៅកូរ៉េហ្នឹងបងប្អូនតែដល់ដល់គាត់ទៅទៅក៏កៅអាមុខរបរក៏គាត់បាទផ្អាកទៅអត់មានអ្នកកាន់អត់មានអ្នកធ្វើព្រោះដោយសារវាហត់បងប្អូនមកត្រូវចាក់អញ្ចឹងទៅឆ្លងយប់ឆ្លងអីអត់ងុយអត់អីអញ្ចឹងណាបងប្អូនអញ្ចឹងមិនថាកម្មវិធីយូរយូរម្ដងយ៉ងយ៉ងមកដូមិនមានញឹកញាប់ទេបងប្អូនអញ្ចឹងហើយយូរយូរម្ដងហ្នឹងក៏រៀងសប្បាយទៅប៉ុន្តែខ្ញុំនេះវាចង្រៃចំមួយថ្ងៃកម្មវិធីរបស់គេហ្នឹងវាចំអាកើតបោះនៅគៀនពុះហ្នឹងបងប្អូន ដល់អញ្ចឹងទៅអាសាច់គោហ្នឹងក៏មិនបានហូបគេឯងវាឈឺពោះផងអីផងហ្នឹងក៏មិនបានហូបអីឆ្ងាញ់គេដែរបងប្អូនបាទបានសាច់ជ្រូកប្រហែលដុំហ្នឹងចិត្តតែហូបហូបគេឯងប្រលេមប្រឡំប្រលេមប្រឡំទៅហើយអញ្ចឹងហើយក៏អត់ហ៊ានសូវផឹកច្រើនអញ្ចឹងអត់ស្វឹងទេហើយម្យ៉ាងស្អែកឡើងហ្នឹងត្រូវធ្វើការទៀតដល់អញ្ចឹងអត់ហ៊ានដាក់ច្រើនខ្លាចព្រលឹមឡើងងើបអត់រួចបងប្អូនព្រោះអាតោខ្មៅហាមាត់ហ្នឹងដូចជាមិនសូវណយទេបងប្អូនហើយគួបផ្សំខ្ញុំធ្វើការអស់កម្លាំងពីថ្ងៃផងបងប្អូនហើយ រៀងល្វើយរៀងហត់ផងដាក់អានោះទៅដូចចង់ទាញទាញដែរបងប្អូនបាទហើយនេះកម្មវិធីយើងចេះតែបន្តបន្តទៀតចឹងទៅបាទមានបាទសោចខ្លះអីខ្លះបាទនេះបងប្អូនរបស់ខ្ញុំបាទបានតារាកំ pl ែងមួយនឹងគ្រាន់រំចាក់ក្បាច់លិចកោតឲ្យយើងបានឃើញបងប្អូនមានតយគូតតយអីចឹងទៅបាទហើយគាត់ថាថតប្លង់ឲ្យបងរៀងស្អាតស្អាតអឺថតឲ្យទុកកាត់វីដេអូឲ្យបងមើលផងបាទហើយខ្ញុំថាអេ ចាំមើលខ្ញុំសេរីប្លង់ឲ្យបានស្អាតស្អាតទុកកាត់តវីដេអូឲ្យបងឯងបានឃើញអញ្ចឹងណាហើយនេះគាត់រៀងស្វឹងហើយបងប្អូនរៀងស្វឹងខ្លះខ្លះហើយបាទតែពិតបើគាត់អត់ស្វឹងក៏គាត់អ្នកលេងដែរបាទគាត់អ្នកលេងមិនសូវប្រកាន់ច្រើនតែគាត់ថាពេលដែលបានអាជាតិស្វឹងនឹងចូលទៅរៀងលះជាងពេលយើងអត់ទាន់ស្វឹងណាបងប្អូនអូយបងប្អូនហើយវីដេអូនេះ13នាទីបងប្អូន13នាទីនេះបងប្អូនដឹងអាវីដេអូស៊ីនដែលខ្ញុំផ្គុំចូលគ្នាដែលមិនទាន់កាត់កន្លែងខ្លះដែលត្រូវកាត់ចេញណាបងប្អូន ចូលដូចជាខ្ទង់30នាទីជាងបងប្អូនចូលកន្លះម៉ោងជាងហើយខ្ញុំគិតថាអេឱកាសដែរ30នាទីជាងមានណាទៅមើលដល់30នាទីជាងទេអញ្ចឹងកម្មវិធីរៀងយូរដែរបងប្អូនអញ្ចឹងទៅខ្ញុំក៏កាត់កន្លែងខ្លះដែលមិនសំខាន់កាត់ចោលទៅកន្លែងខ្លះក៏សំខាន់ដែរតែគ្រាន់តែបន្ទុកច្រើនពេកទៅវាពេញខ្ញុំគិតថាវាវែងពេកបងប្អូនអាចនឹងមើលមិនអស់ទេសំបីតែ13នាទីនេះខ្ញុំជឿថាបងប្អូនអាចនឹងមិនមើលអស់ទេក៏ប៉ុន្តែគិតថាកាត់ទៅខ្លាចក្រែងយើងគ្រាន់ទុកមើលខ្លួនឯងឆ្នាំក្រោយអីចឹងទៅណាបងប្អូន បាទអញ្ចឹងយើងទុករៀងបានត្រឹម10នាទីជាងហ្នឹងទៅហើយក៏គ្មានអឺសារៈសំខាន់អីដែរគ្រាន់តែខ្ញុំទុកលក្ខណៈគ្រួសាររបស់បងប្អូនឯងគ្រាន់មើលថ្ងៃណាមួយពេលណាមួយដែលយើងចង់ទៅមើលអញ្ចឹងបងប្អូនហើយនៅក្នុងចុងវីដេអូយើងមានសកម្មភាពប្លែកៗបងប្អូនបាទមានបាទសវឹងទៅស្ពីសក្ដោរំអីចឹងទៅបងមានអ្នកខ្លះហ្នឹងក៏បាទដេកបាទដីខ្លះអីខ្លះទៅបងប្អូនមានច្រើន មានច្រើនតែខ្ញុំថ្ងៃនោះក៏តាមសកម្មភាពមិនសូវតន់ដែរបងប្អូនព្រោះសារអឺមួយរត់ទៅនេះមួយរត់ទៅនោះបងប្អូនថ្ងៃនោះក៏មានអ្នកខ្លះរត់ដែររត់ចោលកម្មវិធីដែរព្រោះដោយសារបាទទៅលេងរួចបងប្អូនរៀងស្វឹងដែរបងប្អូនព្រោះថ្ងៃនោះយើងដាក់អាអា BC នោះសុតបងប្អូនដល់អញ្ចឹងទៅរៀងជោគជាំដែរបងប្អូននេះក្បាច់អីក៏ចេញដែរកាលពីដំបូងនិយាយពីថាត្រឹមត្រូវបងប្អូននេះបងប្អូនឃើញមានអ្នកខ្លះមកបន្លំរំឯណានេះបាទហើយមានអ្នកខ្លះនៅលមៀលដីលមៀលអីតាមបាទចាប់តាមអីបងប្អូនហើយដូចគោដាច់កន្លោះចឹងបងប្អូនហើយសង្ឃឹមថាវីដេអូនេះបាទពេលកូនធំធំទុកចាក់ឲ្យកូនមើលចាំមើលកូនគិតថាអើអញមិនអាម៉ាទេអញហើយណាបងប្អូននេះដេញឲ្យតឡើងកម្មវិធីវិញបាទបាទហើយនេះអឺគឺបាទបងថ្លៃរបស់ខ្ញុំគឺកំពុងតែជឿជាក់បងប្អូនកំពុងច្រឡំទេនៅក្នុងក្លឹបចង់បញ្ជាក់ថាមិនមែនក្នុងក្លឹបទេបងប្អូននៅទំនប់ទឹកគង្គាទេបងប្អូនហើយមួយទៀតចង់ធ្វើឱកាសនេះបាទផ្សព្វផ្សាយអាជីវកម្មបន្តិចបើបងប្អូនគិតថា stress បងប្អូនចង់មកលំហែអារម្មណ៍ចុងសប្តាហ៍សៅរ៍អាទិត្យឬក៏បុណ្យទានអីផ្សេងៗបងប្អូនចង់មកលំហែបាទបងប្អូនអាចមកលេងនៅទំនប់ទឹកគង្គាបានបងប្អូនយើងមានលក់ដូចជាបុកល្ហុងប្រហិតបាទហើយនឹងរបស់ញ៉ាំកំដរមាត់ផ្សេងផ្សេងមួយចំនួនទៀតមានភេសជ្ជៈមានអីចឹងណាបងប្អូនឬក៏បងប្អូនចង់ដាក់មួយយូរពីរយូរបងប្អូនអាចមកអង្គុយមើលទេសភាពបានបងប្អូនហើយខែនេះជាខែវស្សាបងប្អូនចាប់ផ្ដើមមានភ្លៀងធ្លាក់ហើយនៅក្នុងស្ទឹងក៏ចាប់ផ្ដើមមានទឹកមានអីអាចឲ្យបងប្អូនបាទអង្គុយទៅអាចមើលទឹកហូរទឹកអីតណាវស្សាមែនតែនតិចទៀតបងប្អូនបានមានទឹកអាចបងប្អូនឲ្យលេងបានតែលើនេះយើងមានតិចតួចបើបងប្អូនលេងវាចេះតែលេងបានតែគ្រាន់ថាអឺបងប្អូនអាចលមោះអាចអីចឹងណាបងប្អូនស្បែកអ្នកខ្លះមិនសូវធន់ទេអាចលមោះអញ្ចឹងបងប្អូនអាចមកលេងបានត្រឹមមកអង្គុយមើលទេសភាពបាទមើលទឹកហូរមើលអីចឹងទៅនិយាយរឿងក្នុងចិត្តអាចណាត់សង្សារណាត់ក្រាស់បាទណាត់ប្តីណាត់ប្រពន្ធបាទណាត់ឪពុកម្ដាយនាំឪពុកម្ដាយបងប្អូនមកលេងអីចឹងបងប្អូនអាចនាំកូនកូនមកលេងអីចឹងអាចមកលេងបានអញ្ចឹងវីដេអូនេះมันមានអីច្រើនបងប្អូនមានតែប៉ុណ្្នឹងហើយអឺសង្ឃឹមថាបងប្អូនបាទចូលរួមជួយឲ្យបេះដូងក៏ដូចជាឲ្យមេដៃឬក៏ comment ម្នាក់មួយផងដែរបងប្អូនហើយចង់បញ្ជាក់ថាការជួបជុំបងប្អូនបាទយើងក៏មិនប្រកាសថាអាចមានឱកាសជួបជុំបងប្អូនបានប្រហែលដែរពេលខ្លះយើងក៏មិនអាចដឹងថាពេលវេលាទៅខាងមុខនឹងមិនមិនចឹងណាបងប្អូនពេលខ្លះយើងត្រូវឃ្លាតឆ្ងាយគ្នាអីចឹងទៅអញ្ចឹងតន់មានឱកាសអាចជួបជុំគ្នាបានបាទយើងក៏បង្កើតកម្មវិធីតិចតួចដែលយើងអាចជួបជុំបានហើយសម្រាប់ខ្ញុំក៏ចឹងដែរបាទធ្វើការព្រលឹមបាត់ប្រលប់ចូលអញ្ចឹងយើងមិនសូវមានពេលមានកម្មវិធីទេយូរម្ដងអីចឹងទៅបាទហើយពេលដែលបង្កើតអញ្ចឹងទៅយើងអាចបន្សល់នៅវីដេអូទុកជាអនុស្សាវរីយ៍សម្រាប់យើងមើលដូចខ្ញុំនិយាយខាងលើវីដេអូមិនអញ្ចឹងគឺអាចទុកមើលពេលឆ្នាំក្រោយៗអីចឹងបងប្អូនមួយឆ្នាំម្ដងយើងអាចចូលទៅមើលរំលឹកអនុស្សាវរីយ៍អញ្ចឹងទៅអញ្ចឹងវីដេអូនេះគឺมันមានអីវែងឆ្ងាយទេគឺមានតែប៉ុណ្្នឹងឯងហើយកំហុសខុសឆ្គងកើតឡើងនៅក្នុងវីដេអូនេះបាទឬក៏ការបញ្ចូលសលេងរបស់ខ្ញុំមានខុសទាស់ទាំងណាបងប្អូនសូមអធ្យាស្រ័យផងដែរបាទអរគុណគោរពជម្រាបលាបាទ។